จะรันเพื่อนอยู่เดี๋ยวโยมช่วยอยู่นะกงโซคันโปกงโซคันโปไอโยมนั่นนี่คือเนี่ยพิรันก็คือไหมคณะที่กรมสมัชชาก็เกี่ยวกับเรื่องสมัครใจให้นักดำบันนั้นเกี่ยวกับดำบันไหนดำบันนี้คือเกี่ยวกับตีตัวก้อนอะไรดำบันปังสไนก็ตีตัวนู้นตีตัวก้อนเชือกจมูกนั่งจะได้เชือกจมูกนั่งคุ้มมุดนั่งมันอาบแดงจะได้บอกคุ้มจอดสไนจะนำคุ้มแบบไปอย่างเป็นคุ้มสไนเป็นคุ้มทำไมนั่งคุ้มจอดสไนนั้นได้ไม่คือเชือกจมูกได้จอดสไนปัจจัยอะไรนี่ยิ่งสำหรับอะไรให้กันไปสมมุติอาจารย์นั่นคือสำหรับอะไรนั่นไงคือทัวท้าปอนทะเลตัวปอนทะเลไอ้ดำปอนอย่างอ่อนนั่นก็เมียนยังหายชั่วโมงกลางไอ้มือที่ยังหายชั่วโมงตัวอ่อนลูกตัวอ่อนลูกไหมไอ้ยิ่งตัวอ่อนลูกตัวอ่อนลูกอ๋อในข่ายตัวอ่อนลูกไอ้ได้แต่งอ่อนประมาณนี้86เฮกตาហើយនៅតំបន់នេះតាមអាត្មាមកនោះអាត្មាឃើញថាមានសត្វច្រើននៅក្នុងទីនេះយើងហៅថាតំបន់នេះតំបន់អភិរក្សតំបន់អភិរក្សសត្វស្លាបសត្វស្លាបអញ្ចឹងសត្វស្លាបដែលបានមកបានឃើញដូចជាច្រើនណាស់មើលទៅដូចជាពណ៌តែមួយវាអត់ដឹងថាកំណត់ថាសត្វអីវាជាសត្វអីអញ្ចឹងអីសត្វទាំងអស់នេះវាមានប្រហែលជាប្រមាណក្បាលហ្នឹងតាមទៅខ្ញុំកាលណាសត្វនេះយើងសន្មតដោយការគណនាមិនមែនគណនាដោយការទេថាគឺគណនាដោយដាក់មានការប្រយ័ត្នផងទៅបាទវាជាពីលានក្បាលជាពីលានយើងបោះហោះដ្រូននៅពេលថ្ងៃបាទបាទថតមិនមែនថតលើផ្ទៃ86ហិកតាដីអភិរក្សព្រៃអភិរក្សនេះទេគឺថតយកតែចំណុចណាដែលសັດឈើជឿនយើងគិតយើងគិតច្បាស់ឃើញថាអត្រាសត្វដែលនៅក្នុងមួយម៉ាត់ការ៉េកន្លែងនេះស្ដើងវាមាន2-3សត្វទេ2-3សត្វក៏ប៉ុន្តែកន្លែងនេះច្រើនមានដល់តែ60ជាងដូច្នេះយើងសម្រេចយកចំនួនជាមធ្យមគឺចំនួនជាសមមាត្រមធ្យមរបស់នេះយកបាយ5សត្វហ្នឹងជាចំណាំងក៏ប៉ុន្តែអ៊ីនដឺជុំគុណខាងចេះថាពេលដែលយើងធ្វើសត្វអីកូនមកវានេះនៅប្រចាំនៅសំបុកនេះសត្វច្រើនទៀតបាទប៉ុណ្ណឹងស្មើនឹងចំនួននៃគុណនេះនឹងហើយចូលទៀតពីនេះគឺមិនបានគ្រប់គ្រងអានេះសម្រាប់បំពេញការដែលយើងជាអនុញ្ញាតមានការខ្វះច្បាប់បាទអានេះយើងគ្រាន់តែករណីអ្វីដែលយើងបានថតបានប៉ុន្តែយើងនៅបានប្រមាណមើលទៅដែលសត្វផ្សេងតែមិនទាន់ហើចូលនឹងប្រហែលជាជាងពាក់កដាលឬក៏ពាក់កដាលនឹងទៀតពាក់កដាលអញ្ចឹងវាអាចថាចូលជា4លានឬក៏3លានក្រាស់យើងខាងក្រុមរបស់ខ្ញុំណាមិនបានគិតថាចម្លងសំដងអូសំដងផ្សេងនោះមានការខ្វះចន្លោះឬនោះអីបានសត្វមកបំពេញហើយឥឡូវថាក្នុងមជ្ឈមនឹងយើងវាយថា2លានសត្វចឹងចុះហើយទៅក្នុងចំណោម2លានសត្វនឹងយើងបានបែងចែកទៅជាប្រមាណប្រភេទសត្វហ្នឹងហើយគឺថាដៃពិតប្រកបនោះវាចេះការដែលយើងរាប់ទៅសាច់2សត្វហ្នឹងយើងរាប់តាំងពីចាប់រលកតាំងពីអូអេទាំងអស់ហ្នឹងឲ្យពីសត្វស្លាប់មិនរាប់បញ្ចូលសត្វជើង4សត្វចាក់ត្បាតទេរមូននេះទេវាតែសត្វហ្នឹងគឺ42អញ្ចឹង40តែនៅខាងក្រុមខាងក្រុមបរិស្ថានគេគេទៅជួយអាចរកបញ្ចុះតែ56ពលរដ្ឋមានខ្មែងរបស់វាគឺដូចជាលោកមានលោកប្រែមមានលោកអីចឹងវាវាបាច់ទៀតអាច56ក៏អាច56ប្រភេទប៉ុណ្ណាហើយ56ប្រភេទហ្នឹងជាប្រភេទសត្វស្លាបទាំងអស់ដោយថ្មបានឃើញប៉ុន្តែថ្មមើលទៅដូចថាឃើញទៅដូចជាសត្វតែមួយប្រភេទដោយសារតែអញ្ចឹងដោយសារតែពួកហ្នឹងវាមិនគុំខាងលើអញ្ចឹងទេចាបក្នុងផ្ទៃដីខាងក្រោមវាមានរបៀបដូចជាឆ្លប8ដូចជាឌីនៅខាងក្រោមមានចំណេញលោកវាជប់ចរើក្រោមហ្នឹងជប់ឡើងចុះឡើងអញ្ចឹងទៅហើយវាដូចជាខ្វែកមិនឃើញសោះពេលវានៅក្រោមតែពេលដល់ម៉ោង5តែប្រាំឡាពេលបើពេលវាចេញរកចំណីពេលយប់គឺវាហៅឡើងអញ្ចឹងបានតែវាបាំងព្រៃពេលនេះវាទៀតជាបាំងជាមួយព្រៃហើយត្រូវសត្វនៅខ្ចង់នេះវាមានបរិមាណច្រើនលើសជាងគេពេកក៏យើងឃើញតែមួយអូបាទអញ្ចឹងសត្វទាំងអស់ហ្នឹងមាននៅនីលខ្ចង់ជាដើមខ្ញុំអាចរាប់ឈ្មោះបានខ្លះទេចំនួនសត្វតែ56ប្រភេទអាចរាប់បាន4-10ទេជាសត្វអីខ្លះគណៈបានលើកពីនេះផងបាទព្រោះវា
สมบัติแต่แต่พี่เกี่ยวมือมุ้ยมันไปครับพี่เกี่ยวปัญหาหลงทั้งเรื่องที่มันหลงแรงต่อจะจำเต็มไปในที่จัดโลกมุ้ยใช่ไหมครับตุงตุงมีตรองตรยองบ่าวตรยองน้องตอนใดยกอันมาบ้านโจลบ้านโจลพวกอาศัยตั้งแต่เมาดอกเด็กสมกดอยนะเรียนเรียนไว้ไว้เรียนภาษาภาษาแต่ดวงพรามกูมือไม่คือดวงพรามกูคือตั้งเมาให้กับวัดวัดโจลวันที่ปวงวัดครับบ้านให้กายจับยังมีอยู่เท่าก็แสดงกายกูครับเช่นมันมีสัตว์ติวมีวิทยาลันสัตว์เป็นลมติวตรงลมมีมีน่ะน่ะมีปกติคือถ้าจรานประเภทได้ได้สัตว์ได้ญูมเรียบรอบมานั้นคือถ้าอาตมาอดสกอลเด้ญูมใหญ่ទៅក្មេងជំនាន់ក្រោយហ្នឹងអាតមាដូចជាមកស្គាល់សំបីតសัตว์ក្រៀលហ្នឹងគ្រាន់តែប្រហែលប្រហែលទេបើសัตว์ក្រៀលមិនមានទេអត់មានទេណាតាមតាមមិនមានហើយពីប្រភេទជំនាញថាអានថាមិនមានដូចជាស្មាតនិងដដព្រោះអីព្រោះអីដដនេះវារួមជាមួយស្មាតបាទខ្ញុំទីកម្រងវាស៊ីកម្រងបាទបាទស៊ីកម្រងសេះសល់របស់អាអំពីរបស់ខ្លារបស់តោអញ្ចឹងទៅបានទៅនៅហើយពេលណាពេលណាខ្មាតស៊ីបានមកចំអែកចឹងមកដកគេចាប់ចូលខ្មៅលើជើងស្វាន់រឹកយកទៅគេមកអែគេមកគេគេនឹងមកមួយចឹងអើអឺសត្វដកហ្នឹងដាក់ពេញខ្លួនហ្នឹងគេក៏មានចឹងទៅអត់ខំទេគេស្មាតគេដើរបាត់ទៅអើអាហ្នឹងស្មាតគេស៊ីវាទៅគេអស់ពីខ្លួនហើយអើអាហ្នឹងប្រភេទសត្វដកអត់ដែរប៉ណ្ណឹងនេះអត់មាននេះអត់មានសត្វនេះសត្វស្លូតសត្វស្លូតអត់វានៅក្រុមវាស្លូតបាទវាអត់នៅជាមួយសត្វកំបញ្ញសត្វចាទេបាទឥឡូវស្មាសូមបន្តទៅតិចទៀតនៅក្នុងការអភិរក្សហ្នឹងជាអ្នកស្ម័គ្រចិត្តហ្នឹងមានប្រហែលជាប្រមាណឯសមាជិកហ្នឹងទាំងអស់គណៈក្រុមអង្គការមិនមែនតែអភិរក្សសត្វនេះក្រោយពីជាជឿនយើងបានបដិកម្មដើមដីមានបដិកម្មជាមួយអ្នកចាំបានទីជឿនជាកម្មសត្វអពឈូកឆាយការជឿនយ៉ាងហ្នឹងប្រជាជននៅក្នុងចតស្ដេចហ្នឹងតស៊ូខាងខ្លួនហ្នឹងមានប្រសពអស់គឺប្រឆាំងមួយគេមិនជឿទេតែចៃដន់យើងតិចសុំដល់ទូការស្រឹងតើចောက်មកចាំសុំតាគឺចាក់ទៅស្រឹងដូច្នេះអាចតាមភាពរបស់ពីជឿអត់ជួយដោះផ្សែងយកម្ដងយកចេញទៅឈប់មានន័យថាពីមុនខាងអង្គការ Women ហ្នឹងគេចង់សុំដីហ្នឹងមិនមែនមិនមែនខាងប្រជាជនខាងប្រជាជនឈួរលបុននៅក្នុងផ្សែងគាត់ជានាយកដំណងតែគាត់មានឆាយរបស់គាត់ធំចំណោគាត់តាមតយកគឹមចាក់មកឆាយដីហ្នឹងដោយសំអាងថាជាដីរបស់អ្នកណាអាចហ្នឹងប៉ុន្តែឥឡូវប៉ាឥឡូវយើងអ្នកដែរនេះដល់ពេលចេះដល់ពេលដីហ្នឹងកលាការសម្រាប់បានប្រជាជនហើយយោប្រជាជនគាត់ថែសារមកតែគាត់ប្រឡែងគូដី3ប្រអូព្រៃហ្នឹងយកផលអាស្រ័យពីព្រៃហ្នឹងដោយសារការដាំបាយដាំទឹកហ្នឹងណាបាទខាងអង្គការមិនមែនថាព្រៃនេះអាចនឹងចំនួនត្រីវាថយចុះបើសិនមករសាប្រៃនេះបានចំនួនត្រីនឹងកើនឡើងដោយការកូនអូនបាទបាទយើងអភិរក្សត្រីកូនបាទប៉ុន្តែយើងស្មាតសងបច្ចៈអន្តិកាតំបន់អភិរក្សហ្នឹងវាក្រោមការគ្រប់គ្រងរបស់ប្រជាជនឬក៏ក្រោមអង្គការឬស្ថាប័នណាឬក៏អង្គការ Women ហ្នឹងជារបស់ប្រជាជនរបស់ប្រជាជនគាត់ក៏ថាខាងអភិរក្សហ្នឹងគឺអង្គការ Women ហ្នឹងគាត់ជាអ្នកចាត់ចែងជាអ្នកចាត់ដើមបបួលបងប្អូនយើងមកចេះស្រឡាញ់សត្វឲ្យអាចទទួលទុកព្រៃនឹងអាចសត្វបាទបើអញ្ចឹងទៀតខ្ញុំមកទៅសុំទៅមួយចំណុចទៀតអីក្នុងការអភិរក្សហ្នឹងកន្លងមកហ្នឹងគឺថាមានផលវិបាកមិនទេខ្ញុំមានការលួចឬក៏មានការគេហៅថាលួចប្រមាញ់លួចអីអីមានទេខ្ញុំឬក៏យ៉ាងម៉េចគេថាកាលដែលមានច្រើននៅពេលដែលក្នុង4ឆ្នាំក្រោយទៅរកខុសក្រោយនេះឆ្នាំ16ហ្នឹងមានការបាត់បង់យ៉ាងច្រើនព្រោះអីយើងក៏មិនសន្មត់ថាសត្វនេះជាសត្វមកពីណាអូពីមុនវាសាទៀតណាឆ្នាំ
bên mà chăn thì mua nó thì máu hết cái tay bình thì bàn thì lấy chai cái tay bình và lạc thì rồi thì lấy năm thứ tư còn chẳng tay khâu chăn thì mồm được kiểu và chăn thì bấy chăn hết nơi khla tay khla năm thì buôn viên nơi à nè nơi nó còn cốn hai bên mà buôn là xây chết mà còn cốn làm việc làm thì buôn bằng cách này các mình tha ở lời này hiện hiện sưu lại mình miền cả ở lời này sưu chẳng tha đừng lo cái sắt như sắt bao dương hai ca để nè để rồi bắt buôn bịch cả cọ chỉ buôn sắt nắng miền miền ca chập ca bị nay ca tu hai nâng chung nguyên điểm tay bao dương là dương chỉ ghé sông bò ôn bình dương bằng miền ấy ghé sông ở quận dương bị cam như áp đấy và dương của bạn chung chi là nâng tay còn chưa một cây bài đài phải mặt trời chỉ miền là bay nhẹ mến có phần tay dương miền nhà thôi đàn đây miền phải lịch mặt cây hiên đã cùng dương một cơn hồi miền là bay chui chui ca kia luôn áp đấy nâng chẳng phải là miền sầm lên như sập đồ tới khi khi khắc này như mà bao nhiêu chỗ bây giờ biết gì đã qua là sát cả làm khan là sát nhà nàng là như cứ cứ miền màu phim màu hiệp trầm sầm rùa thứ cả ập rôm cả chập cái chẳng màu thì sầm vui nhôm nhôm nơi sầm ra chỉ phải chăm nơi tận năng tận món được rồi tới tận lòng cái na dương sầm ra nơi tình như chỉ mui năng bao cuốn pin nhạc tiết còn mình ta dương biên trở lại những anh khác đồ như nhạc mình trở lại tới bốn cái chân chân tới rồi những anh con mình đó mình ta đôi chân giống như nãy nhôm ta đôi chia ở hai nhôm phần năng hay ở cuốn nhôm trà này tại không chân này về đi vàoពីព័ត៌មានពីទស្សនវិជ្ជាទូទៅដែលតាក់ទងនៅតំបន់អភិរក្សសត្វព្រៃនេះហើយអាត្មានឹងក៏សូមអបអរសាទរហើយក៏សូមថ្លែងអំណរគុណយ៉ាងច្រើនចំពោះញោមហើយអរគុណមួយទៀតនឹងគឺថាញោមបានលះបង់កម្លាំងកាយកម្លាំងចិត្តទាំងពេលវេលានឹងគឺមកអភិរក្សចឹងមិនងាយទេក៏ញោមចំណាយពេលមកនេះហើយទៅលះថាស្ម័គ្រចិត្តផងខ្ញុំតាមណាអរគុណព្រះអង្គដែរព្រោះថាបេះដូងអភិរក្សចង់ធ្វើហើយចង់ផ្សព្វផ្សាយឲ្យដឹងថែមទៀតដើម្បីយើងចង់បានអ្នកយើងក្នុងក្រុមច្រើនការលំបាកយើងមិនអួតអាងពីការលំបាកតែមកទល់ពេលនេះយើងនៅថាអភិរក្សព្រោះបេះដូងអ្នកអភិរក្សព្រោះគេសប្បាយនឹងមើលគេសប្បាយមកកំសាន្តមកហូបចុកស្អីចឹងមកចឹងពោគជាអីតែយើងនៅតែបារម្ភភ័យខ្លាចបាត់បង់ថាទីពេលដងអភិរក្សនៅតែគឺជាពុកម្ដាយនៅតែស្រឡាញ់ឆាប់ហើយហើយក៏គុំសម្រាប់ការចង់ដឹងការឆ្មោការសួរអីយើងមិនចង់ទុកការឆែកដឹងនៅក្នុងខ្លួនចង់ចែកចំណែកបងប្អូនអញ្ចឹងបាទហ្នឹងហើយខ្ញុំអរគុណចាតិបរមាខ្ញុំណាហើយជាចុងក្រោយនេះសូមសួរបន្តិចខ្ញុំតែភ្លេចសួរទៅហើយអាយុប្រមាណខ្ញុំជនអូណាជនអឺ68ហើយបាទនៅពេកមកទៅបាទនៅពេកចាស់ខ្ញុំយឺតតិចតែអីខ្ញុំចាស់ចាស់កាយចាស់ចិត្តចាស់គំនិតនឹងវាសំយ៉ាងប៉ុណ្ណឹងយល់ណាអឺស្មារៀងនឹងងាកទៅហើយខ្លាចគេចាំយូរបាទព្រោះវាវល់ឡានទៅចៅឡានមកអត់កើតផងស្មារជិះម៉ូតូមកឡានចូលអត់កើតឡានបាទអរគុណញោមបាទឥឡូវចូលរួមជួយញោមតិចតួចខ្ញុំណាបាទទុកគាត់ភាសាតែភាសាអីទៅមិនមានអីទេខ្ញុំបាននិយាយទឹកចិត្តមកតិចតួចស្រួយស្ដៅទេអញ្ចឹងអរគុណញោមចតិបរមាព្រោះជាបច្ច័យចូលរួមតិចតួចជាការលើកទឹកចិត្តព្រោះញោមស្ម័គ្រចិត្តខ្ញុំណាបាទបាទបាទខ្ញុំព្រះអង្គចេះពីលើបានបច្ច័យមកខាងនេះដែរហើយទីកន្លែងកណាជាព្រះអង្គថាកណាស្ម័គ្រចិត្តអត់មានសមាជិកបាទបាទអញ្ចឹងចំណីព្រះអង្គមិនខុសដែរយូរមកទេទីកណាបងប្អូនជា